សួស្តីមិត្តភក្តិទាំងអស់គ្នាអឺថ្ងៃនេះជួបជាមួយខ្ញុំបាទរដ្ឋាម្ដងទៀតហើយអឺតែវីដេអូមុនខ្ញុំចូលចិត្តតែថតអាលក្ខណៈអឺបង្រៀនពីរបៀបធ្វើនេះធ្វើនោះអញ្ចឹងណាតែសម្រាប់ថ្ងៃនេះដែរខ្ញុំបាទអឺចេញជាលក្ខណៈបទចម្រៀង cover ច្រៀងលេងវិញប៉ុន្តែសម្លេងអត់ព្រោះទេហើយអឺសង្ឃឹមថាលោកអ្នកបានមើលវីដេអូនឹងហើយត្រមស្ដាប់សម្លេងដែលដូចគោរោរបស់ខ្ញុំច្រៀងចេញទៅបាទឥឡូវខ្ញុំឲ្យស្ដាប់បទ original របស់គេវិញហើយមិនមែនបទ original បទនៅលើ YouTube ហើយគេច្រៀងតាមអានេះដែរអូខេឥឡូវយើងស្ដាប់បងប្អូនគ្នាបាទโอเคមកតែបងប្អូនគ្នាធ្លាប់ស្គាល់បទហ្នឹងនៅបទហ្នឹងគឺស្រឡាញ់អូនដល់កាន់ធ្វើច្រត់អញ្ចឹងឥឡូវមកស្ដាប់ខ្ញុំ cover លក្ខណៈឈុតឈុតម្ដងតែខ្ញុំថាមកតែបងប្អូនគ្នាបានស្ដាប់សំឡេងខ្ញុំហើយគុំរត់ជីខ្ញុំស្ដាប់ឲ្យចប់បន្តិចសិនសង្ឃឹមថាមិត្តភក្តិទាំងអស់គ្នាបានស្ដាប់បទចម្រៀងរបស់ខ្ញុំហើយបានច្រៀងមិញហ្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអត់រត់ទៅចុះព្រោះសម្លេងខ្ញុំដូចចាយថាដូចគោរូមែនទែនហ្មងអញ្ចឹងសង្ឃឹមថាមិត្តភក្តិទាំងអស់គ្នាមើលហើយជួយខមមិនរីកគុណហើយនឹងខមមិនអីតាមហ្នឹងហើយក៏ពេចជួយចុច like វីដេអូឬក៏អាន like វីដេអូរបស់ខ្ញុំបាទផងហើយក៏ពេចចុច subscribe channel YouTube របស់ខ្ញុំដែលមានឈ្មោះថារដ្ឋាភិបាលផងកុំភ្លេចណាចុច like page របស់ខ្ញុំបាទផងគឺរដ្ឋា page រួមទាំង Instagram រដ្ឋា official រួមទាំង Twitter ឆែករដ្ឋា3 bye bye អញ្ចឹង